អញ្ចឹងខ្ញុំមានអីខ្ញុំមានតែចង់សួរខេនឯងថាអញ្ចឹងខេនឯងជួយបងខ្ញុំចាំឥឡូវហ្នឹងខ្ញុំអឺចាំសម្ដីខេនឯងសុំខ្ញុំថាចាំដល់អឺ3ខែធ្វើបុណ្យ100ថ្ងៃអញ្ចឹងណា ហ្នឹង ធ្វើបុណ្យ100ថ្ងៃចាំប្តីគេមកធ្វើបុណ្យចាំ ទេចាំមើលព្រោះយើងវាមិនអាចសន្និដ្ឋានថាលុយគេយកនេះទេយើងអាចសុំគេចង់និយាយថា ហ្នឹងហើយខ្ញុំចង់ថាសុំអីក៏ដោយអីក៏ដោយប៉ិនគ្រាន់ថាខ្ញុំទុកពេលឲ្យលើខេនឯងសុំខ្ញុំថា3ខែ100ថ្ងៃធ្វើបុណ្យកូនប្តីគេមកធ្វើអញ្ចឹងណាហើយខ្ញុំក៏សុំដូច ឲ្យខ្ញុំ សនំពោខេនឯងគឺខ្ញុំធ្វើឲ្យបានហើយចាំហើយចាំយើងនិយាយជាមួយខេនឯងនិយាយមួយប្តីគេហ្នឹងទៅខ្ញុំក៏ជួយនិយាយដែរមិនចឹងអត់ រឿងដូចរឿង ហ្នឹង ដូច ហើយ តែខ្ញុំរាល់ថ្ងៃមានរកអីបានទេបើឯងឃើញស្រាប់ហើយខ្ញុំមិនមានមិនមានរកអីបានមែនធ្វើការថ្ងៃក៏ខ្ញុំទៅធ្វើមិនកើតធ្វើអីវ័យមួយទៅប្រគ្រោះគ្នាណា ហ្នឹងហើយ បើសិនយើងធ្វើតែឯងទៅទៅว่าគេមិនព្រមមែនអត់យើងមិនបាល់ អញ្ចឹងមានអីមានតែថាឥឡូវខ្ញុំតាមសនំពោខេនឯងបើខ្ញុំបខំថាឲ្យទៅធ្វើកិច្ចសន្យាមួយខ្ញុំនៅឃុំឥឡូវក៏ខេនឯងថាអឺអត់ទាន់សម្រេចចឹងចាំមើលប្តីគេមកធ្វើបុណ្យ100ថ្ងៃអាហ្នឹងចាំខេនឯងនិយាយគ្នាប៉ិនគ្រាន់តែចង់ដឹងថាខេនឯងក៏ត្រូវតែទទួលខុសត្រូវនៅលើប្លង់ដីហ្នឹងដែរព្រោះប្លង់ដីហ្នឹងប្លង់ដីអាងាដាក់ខ្ញុំហ្នឹងខ្ញុំសង្ឃឹមថាប្លង់ដីហ្នឹងយកទៅដាក់ធនាគារ បានជាខ្ញុំចេញមុខយកហើយឥឡូវបើអាងាវាស្លាប់ទៅក៏វាអត់វិចដីនឹងទៅដែរដីនឹងវានៅលើខេនឯងនៅមិនចឹងអត់ មែនឯងដី អញ្ចឹងដល់តែខេនឯងទទួលខុសត្រូវលុយនឹងព្រោះប្លង់ដីប្លង់ដីនឹងហើយដល់ខេនឯងនៅវាស្លាប់ទៅវាអត់មានវិចប្លង់ដីនឹងទៅទេអញ្ចឹងប្លង់ដីនឹងវានៅអញ្ចឹងតលតែខេនឯងទទួលខុសត្រូវលុយនឹងមិនដែរសុំចម្លើយតិចមើល មិនដែរដូចអាខ្ញុំនិយាយពីមុន និយាយថាម៉េចភ្លេចអស់បាត់ហើយហ្នឹង ចុះខ្ញុំនិយាយថាចាំមើលខ្ញុំខ្លាចលោកបានសុំលុយគេបានខ្លះបានជួយសងចង់និយាយថា ហ្នឹងហើយចង់អាខេនឯងសុំលុយគេបានក៏បានសុំមិនបានក៏ការងារអស់ហ្នឹងក៏វានៅលើខេនឯងព្រោះកូនហ្នឹងវាដាក់ប្លង់ដីនៅនឹងខ្ញុំឈ្មោះប្លង់ដីហ្នឹងវាទៅបាត់វាអត់យកដីហ្នឹងទៅណាដីហ្នឹងវានៅខេនឯងនៅអញ្ចឹងតើខេនឯងទទួលខុសត្រូវទាំងស្រុងខ្ញុំនិយាយអញ្ចឹងត្រូវអត់ ចង់រឿងហ្នឹងយើងពាក្យគេគេកាន់គេនិយាយចឹងបើយើងអត់ពាក្យគេគេដែរនិយាយមែន ហ្នឹងហើយអញ្ចឹងខ្ញុំមកនេះក៏ខ្ញុំមិនមែនថាមកចម្រិតខេនឯងដែរខ្ញុំសួរថាឥឡូវហ្នឹងវាកូនវាទៅបាត់ហើយដីហ្នឹងវានៅលើម្ដាយឪពុកនៅមិនអញ្ចឹងណាអញ្ចឹងក៏ខ្ញុំសុំឲ្យម្ដាយឪពុកហ្នឹងទទួលខុសត្រូវលុយនឹងផងព្រោះកូនវាដាក់ប្លង់ដីធនាគារឲ្យខ្ញុំយកលុយខ្ញុំក៏យកលុយហើយកូនវាអត់បង់តាំងពីខែ9 2023រហូតមកទល់ ខែ9 2024អត់ទាន់បានលុយ100មួយរៀលអីទេហើយឥឡូវហ្នឹងវាក៏ខូចទៅអញ្ចឹងខ្ញុំក៏មកចង់ឲ្យខេនឯងហ្នឹងទទួលខុសត្រូវទាំងស្រុងបើមិនទទួលមិនមិនទទួលខ្ញុំក៏ត្រូវគិតគូររឿងប្លង់ដីហ្នឹងហើយនឹងដីហ្នឹងដែរអញ្ចឹងខ្ញុំចង់ឲ្យខេនឯងទៅធ្វើកិច្ចសន្យាជាមួយខ្ញុំឥឡូវខេនឯងសុំខ្ញុំថា3ខែទៀតធ្វើបុណ្យកូន100ថ្ងៃប្តីគេនឹងមក អញ្ចឹង ធ្វើកិច្ចសន្យាលុះត្រាតែប្តីខ្ញុំយល់ព្រមដែរ ហ្នឹងហើយ បើប្តីខ្ញុំមិនយល់ព្រមក៏ខ្ញុំមិនដឹងទៅរកអីបានឲ្យអំពៅឯង រឿងអារោអីបានបានខ្ញុំអត់ដឹងទេខ្ញុំដឹងតែរឿងដីហ្នឹងប្លង់ដីហ្នឹងដាក់នឹងខ្ញុំទោះបីតែប្តីក៏ដោយកូនក៏ដោយទាំងអស់គ្នាក៏ដោយបើថាយ៉ាងណាទៅឲ្យឃុំគេដោះស្រាយព្រោះខ្ញុំក៏ខ្ញុំអត់អ្នកច្បាប់ខាងដោះស្រាយហ្នឹងដែរព្រោះខ្ញុំដឹងតែប្លង់ដីនៅលើខ្ញុំខ្ញុំដឹងតែប៉ុណ្្នឹងទេព្រោះវាស្លាប់ទៅវាអត់យកដីទៅទេ ចឹងឯង ដីវានៅនឹងយើងទាំងអស់គ្នាទេអញ្ចឹងខ្ញុំគ្រាន់តែបញ្ជាក់ប៉ុណ្្នឹងទេគ្រាន់តែបញ្ជាក់ថាឲ្យខេនឯងទទួលខុសត្រូវទេចង់ប្តីក៏ដោយចង់កូនក៏ដោយខ្ញុំអត់ដឹងទេខ្ញុំដឹងតែប្លង់ដីហ្នឹងប្លង់ដីអាងា ក្នុងដីហ្នឹងខ្ញុំខ្ញុំឲ្យខ្ញុំថា ឈ្មោះឪពុកឪពុកម្ដាយហ្នឹងផ្ទេឲ្យខ្ញុំមើលព្រឹកមិញហើយផ្ទេឲ្យកូនអញ្ចឹងបានន័យថាប្លង់ដីហ្នឹងប្លង់របស់កូន ដល់ពេលអាធ្វើថ្មីនេះគេកាត់ប្លង់ឲ្យចោលហើយនេះកាត់ហើយ ខ្ញុំអត់ដឹងកាត់មិនកាត់ទេប៉ុន្តែខ្ញុំ អារឿងហ្នឹងរឿង ហ្នឹងហើយខ្ញុំអត់ដឹងទេ ប៉ុន្តែ ចាំចាំថាឥឡូវចង់និយាយថាចេះកាត់ក៏ដោយមិនកាត់ក៏ដោយអាហ្នឹងរឿងខេនឯងខ្ញុំអត់ដឹងទេណាខ្ញុំចង់និយាយរឿងឯងខ្ញុំយកប្លង់ហ្នឹងទៅឃុំហើយឃុំគេថាម៉េចចាំស្ដាប់ទាំងអស់គ្នាធ្វើកិច្ចសន្យារឿងលុយខ្ញុំព្រោះលុយខ្ញុំច្រើនណាស់មិនមែនលុយខ្ញុំតិចទេលុយខ្ញុំរាប់ពាន់ដុល្លារខ្ញុំខំកុំឲ្យស្អុយឈ្មោះខ្ញុំហើយខ្ញុំមិនគួរណាខ្ញុំយកឈ្មោះខ្ញុំដាក់ទេខ្ញុំចាត់ទុកឲ្យខ្ញុំចាញ់បោកក្មេងទៅចុះ ខ្ញុំក៏វាអត់ដឹងដែរខ្ញុំមិនដឹងថាចិត្តអាងាវាអញ្ចឹង និ ទេ យាយថាអង្គលអំពៅឯងយកពីលើប្លង់ហ្នឹងក៏អត់បានប្រាប់វា ហឹមអត់យកពីលើប្លង់ហ្នឹងអត់បានប្រាប់វាខ្ញុំប្រាប់ ប្រាប់មិនបានណាថាអភិរុន ទោះ ប្រាប់អំពៅឯង ទោះបីថាខ្ញុំមិនប្រាប់ក៏ខ្ញុំបងដាច់ដែរបើខ្ញុំឲ្យកระดาษហ្នឹងមកបងក៏អាងាអត់មានលទ្ធភាពបង ចង់និយាយអញ្ចឹងចង់និយាយថាបងដាច់មែនក៏ប៉ុន្តែអាថ្ងៃដំបូងហ្នឹងមិនអំពៅឯងមិនបានបងមែនណា ហឹម មិនបានបងទេងាបងបានអភិរុនថាហឹមមិនបានថាអំពៅយកពីលើប្លង់2000ដុល្លារហើយមិនក៏អត់គាត់អត់ជួយបងកូនខ្ញុំអត់ដឹងអីបន្តិចបានថាចុះលោកគ្រូភិរុនឯងអ្នកដឹងមិនមកទៅប្រាប់ខ្លួនឯងទៅអញ្ចឹងណា ហឹម បានគ្រូភិរុននឹងទៅប្រាប់ខ្លួនគាត់ថាឲ្យអំពៅឲ្យជួយចេញបងណា ហឹមខ្ញុំមិនដែលឲ្យជួយបងលុយខ្ញុំបាន100ខ្មែរទេណាខ្ញុំបងទាំងអស់ អាថ្ងៃដំបូងខែ អាដបងទាំងអស់ខ្ញុំពេលដែលខ្ញុំយកលុយ អាខែដំបូង អាខែដបងវាយកខ្លួនវាវាបងខ្លួនវាដល់តែពេលខ្ញុំយកថែមខ្ញុំបងអឺអាគេយកពីលើហ្នឹងខ្ញុំបងរួចស្រេចហើយទាំងអស់ខ្ញុំអត់មានយកលុយអាងាយកបង100ខ្មែរទេ អេខ្ញុំមិនដឹងទេលើភិរុននិយាយថាហឹមងាបងងាឯងអត់ឲ្យអំពៅជួយបងទេ ហឹម បានថាកូនខ្ញុំថាហឹមចុះគាត់មិនត្រូវជួយបងចុះគាត់យកពីលើប្លង់បងងាឯង2000ដុល្លារ អាពេលដែលយកប្លង់ហ្នឹងណាប្លង់ហ្នឹងណាអឺខ្ញុំយកថែម2000ដុល្លារហ្នឹងខ្ញុំប្រាប់ថាឥឡូវគ្រូភិរុនខ្ញុំអាចយកលុយក្នុងហ្នឹងបានអត់គាត់ថាបានព្រោះអីលុយហ្នឹងអឺអ៊ំឯងអ្នកបងអញ្ចឹងអ៊ំឯងគេធ្វើกระดาษឲ្យអាងាមួយស្លឹកខ្ញុំមួយស្លឹកសម្រាប់បងខ្ញុំអត់មានឲ្យអស់លុយអាងា100ខ្មែរទេនេះកុំថាមនុស្សស្លាប់ទៅហើយខ្ញុំនិយាយខ្ញុំអត់និយាយឥឡូវទៅជួបភិរុនមួយខ្ញុំ ចំប៉ាន់ខ្ញុំអត់ដឹង ហ្នឹងហើយ ទេប៉ិនថាអត់ដឹងទេប៉ិនក្នុងន័យថាថ្ងៃបងហ្នឹងថ្ងៃដំបូងហ្នឹង អាថ្ងៃដំបូងហ្នឹងអាងាវាអ្នកយកលុយខ្លួនវាឲ្យខ្ញុំទៅបងមិន គ្រូពេលរុនគេមិនប្រាប់ ចា ថាគេមិនប្រាប់ថាលុយហ្នឹងត្រូវឲ្យអំពៅជួយបង មិនមែនទេលុយកាលណាអាងាវាយក ឯងយកពី ចាស្រាប់ខ្ញុំសិន ចា ពេលអាងាវាយកដំបូងហ្នឹងលុយហ្នឹងវាត្រូវបងអាគេទៅអឺមើលធ្វើទៅពិនិត្យធនាគារនេះពិនិត្យធនាគារនោះគេមិនយកលុយសិនណា ហ្នឹងហើយ គេមិនយកលុយមកវគ្គពេលអាងាយកហ្នឹងក្រោយមកយូរមកបានជាខ្ញុំយកទៀតគេយកលុយពីខ្ញុំដូចគ្នា អឺអញ្ចឹងឯងមិន ចា មិនយកថ្ងៃតែមួយ អត់ទេ ខ្ញុំអត់ដឹងរឿងនិយាយ ខ្ញុំយកថ្ងៃក្រោយទៀតឥឡូវទៅជួបគ្រូភិរុនមួយខ្ញុំខ្ញុំមិនមែនចង់បានលុយក្មួយសំបី100ខ្មែរ មិនមែនបានថាអំពៅឯងមិនជួយបងរហូតទេចង់និយាយថាអាថ្ងៃមួយខែដំបូង មួយខែដំបូងលុយវានឹងវាមិនបងឲ្យខ្ញុំទៅជួយបងមិនលុយរបស់វាអ្នកយកហ្នឹង ខ្ញុំអត់ដឹងរឿង ដល់អាក្រោយមកប្រហែលខែក្រោយមកបានជាខ្ញុំយក ហ្នឹង ខ្ញុំយកឲ្យខ្ញុំបងដូចគ្នាហ្នឹង ហ្នឹងវា បងមុនដូចគ្នា នឹងបានថាកូនខ្ញុំវាអត់ដឹងរឿងអត់ដឹងរឿងថាមិនដឹងថាអំពៅយកពីលើប្លង់យើង2000ដុល្លារទេ បានអាភិរុនប្រាប់ទេបានដឹងអូកូន តែខ្ញុំមុននឹងយកខ្ញុំសួរគេដែរតើហើយខ្ញុំប្រាប់បានខ្ញុំប្រាប់ខ្ញុំថាថ្ងៃអ៊ំយកពីលើ2000ហើយនឹកឃើញតែប្លង់ហ្នឹងអ៊ំអ្នកបងដដែលទេ បានជាខ្ញុំយកកំអីខ្ញុំយកផ្សេងក៏បានដែរលុយ2000ដុល្លារពិបាកអីយកបើខ្ញុំនឹកឃើញថាមុខខ្ញុំអ្នកចាញ់ដដែលហ្នឹងបើខ្ញុំបកគលឲ្យអាងាបងឃើញអញ្ចឹងអត់ហឹមហើយបើថាខ្ញុំទៅស៊ីលុយអាងាបងឲ្យអាងាបងឯងអត់ទេ ចង់និយាយថា ពេលដែលខ្ញុំយកខ្ញុំបងលុយខ្ញុំអាងាយកវាបងលុយវាមិនមែនដូចគ្នាទេ ខ្ញុំយល់ហើយអារឿងអស់ហ្នឹងនោះធម្មតាខ្ញុំចង់សួរខេនឯងថា ធម្មតាខេនឯងជាម្ចាស់លុយបើលុយ10000បាតអីខ្ញុំចោលណាខេនតែលុយខ្ញុំឲ្យរាប់ពាន់ដុល្លារហើយខ្ញុំបង់ឲ្យនេះខេនឯងកាលខ្វះមួយខែពីរខែ ខេនឯងចេះរត់ទៅអំពៅអើយជួយរយណាបានបងឲ្យចាំខ្ញុំឲ្យការស្រាប់តែបានខ្ញុំបងឲ្យបងប្អូនស្ងាត់ឆឹងសំបីអាការ60 70រៀលមួយខែ3 4 5នាក់រកលុយប៉ុណ្ណឹងបងអត់បានដល់តែខ្ញុំបងហើយទៅស្ងាត់ឆឹងហើយបើសិនជាខេនឯងជាខ្ញុំវិញខេនឯងគិតមិនតោះជួយគិតគ្នា กระดาษដែលបងបងហ្នឹងណា ហឹម កុំបានតវងជួយបងណាណា ចាំ រក បាន បាន បានតែដឹងដឹងគ្រឿងក្រុមគ្រួសារឯង ដោយសារតែយល់អំពៅឯងណា ហឹម ហ្នឹងណាដោយថាយើងចិត្តខាង ហឹ ណា ម ចេះជួយទៅណា អឺ កូនលោកបានចេះតែជួយទៅ អឺ មិនមែនថាចាញ់ចាលអីចេះចោះទេយើងចិត្តខាងគ្នារកគេទៅវិញទៅមកបើកូនវាអត់មានតវងតវងនៅថៃគាត់លាក់មកគៀក ចឹងហើយបានខ្ញុំគិតថាអញ្ចឹងហើយបានជាខ្ញុំទុកពេលវេលាឲ្យនឹងគិតទៅរាប់ឆ្នាំហ្នឹងនេះ បើមួយខែតែ60 មួយខែ1060លើសពី1000ហ្នឹងយើងគិតផ្សេងទៀតខ្ញុំចង់និយាយតែ1060ដុល្លារខ្ញុំដាក់ឲ្យគេក៏ខ្ញុំគិតអញ្ចឹងដូចគ្នាខ្ញុំអត់មានឲ្យគិតថាអូ10បាតអីអត់ទេ ចង់និយាយតែអញ្ចឹងខ្ញុំចង់និយាយខ្លាចលោកកូនវាបានជួយខ្លះណា អឺ បើមួយខែហត់ឲ្យមកហុកហុកចឹងទៅខ្លាចលោកវាបានស្រួលចឹងលេខទុកចឹងណាចង់និយាយចេះឧទាហរណ៍រឿងខ្ញុំឯងអានឹងរឿងខ្ញុំឯងចង់និយាយមិនរឿងអំពៅឯងអានេះរឿងខ្ញុំខ្ញុំគិតខ្លួនខ្ញុំឯណា អឺ ខ្ញុំគិតថាបើសិនតាកូនវាធ្វើការចង់និយាយថាឲ្យកូនវាឲ្យមួយខែប៉ុន្មានក្នុងនឹងមួយខែអំពៅយកទៅ60 មែនទេ1060ហើយនេះ1500ជាងនោះហ្នឹង1547ដុល្លារអឺ45ដុល្លារនេះ1545ដុល្លារចុច7ទៀតតែខ្ញុំយកអាកុដអាកតុយខ្ញុំអត់យកទេខ្ញុំចោលអា7ដុល្លារនោះផ្សេងទៀត 1060អីមើលមើលនិយាយច្បាស់ណា 1000ដុល្លារការ60ដុល្លារ ដឹងចឹងហើយយើងយើង ហើយលុយនេះវា1500ជាងវាចូល90ដុល្លារជាងចូលចូលមកជិត100នោះ1545ដុល្លារហ្នឹងវាជិត100ដុល្លារមួយខែ តើនិយាយមួយវាក៏អត់កើតអីចឹង ហឹម មិននិយាយមិនហ៊ាននិយាយព្រោះម៉ែវាងាប់ទៅហើយវាអត់កល់ដល់ម៉ែវានៅរស់វាអត់ដឹងរឿង ហឹម ចឹងយើងចង់និយាយចឹង ហឹមយើងអត់ប្រាប់វាធ្វើមិនដឹងបើដឹងតែក្រុមគ្រួសារនេះទាំងអស់ហ្នឹង នៅផ្សេងវាមិននៅក្រុមគ្រួសារ តើឥឡូវទាំងចេះទៅបើថាវាអាចមានលទ្ធភាពឲ្យវាជួយខ្លះមកយើងផ្សំគ្នាទៅ បងការរួចមួយខែមួយខែទៅតែអានេះណាខ្ញុំគិតត្រឹមណែខ្ញុំប្រាប់សិនលុយនេះ1545ដុល្លារខ្ញុំគិតសម្រាប់ខែ9 2024នេះណាតែឥឡូវលើស8ខែទៀត ឥឡូវគិតតទៀតមែន ហ្នឹង រាល់ថ្ងៃគិតតទៀត ហឹមហើយខ្ញុំឲ្យគិតឲ្យខ្ញុំធ្វើម៉េចបើលុយខ្ញុំដាក់គេចឹងដែរ ហើយនៅគិតតទៀតមែន អត់ទេឥឡូវចេះ ចង់និយាយចេះ ឥឡូវខ្មោចងាប់ហើយដូចខ្ញុំនិយាយខាងដើមយ៉ាងខ្មោចងាប់មែនប៉ុន្តែប្លង់ដីដីវានៅវាអត់ងាប់ទៅមួយខ្មោចទេ និយាយថាអំពៅឯងរាល់ថ្ងៃនេះបើសិនថាមកនិយាយចឹងហើយអាលុយហ្នឹងចង់និយាយថាលុយហ្នឹងវាប៉ុណ្ណឹង ហឹម ឬមួយអំពៅឯងគិតតទៀតមែន ហើយចាំបើយើងដាក់ការឲ្យគេបើខ្ញុំមិនគិតការ អូ ហើយយើងធ្វើម៉េចចា ខ្ញុំបើថាគ្នាងាប់ហើយមាននេះជាពាក្យគិតឃើញថាថាមិនទា ឥ ន់ ឡូវអញ្ចេះខ្ញុំអត់ទាន់និយាយអីឥឡូវខ្ញុំនិយាយប៉ុណ្ណឹងសិនចាំតែធ្វើកិច្ចសន្យាមួយឃុំឃុំគេកាត់ថាត្រូវបងមិនបងមិនចាំឲ្យគេនិយាយនោះព្រោះមនុស្សយើងកាលណាយើងគិតយើងលុយយើងរកស៊ីហើយបើមិនឲ្យគឺយើងគិតការឲ្យគិតអីគេបើលុយនៅទាំងពាន់ដុល្លារនៅហ្នឹងហ្នឹងខេនឯងគិតមិនដែរឥឡូវជួយគិតគ្នាជាចិត្តជាខ្ញុំវិញ តែអំពៅឯងមិនលើកលែងឲ្យថាបានអី ថាទៅដល់ឃុំសិនទៅដល់ឃុំគេលើកក៏ដោយគេដាក់ក៏ដោយរឿងឃុំ អាហ្នឹងយើង ណាចាំយើងទៅទូទាត់គ្នានៅឃុំខេនឯងចង់និយាយមិននិយាយមួយឃុំព្រោះខ្ញុំអត់អ្នកដោះស្រាយទេព្រោះខ្ញុំអ្នករកស៊ី តែទៅហៅយាយមុំមកអែបនិយាយជាមួយបានដឹង អញ្ចឹងខេនឯងទៅហៅខ្លួនឯង ទេចង់និយាយថាចាំខ្ញុំប្រគ្រោះគ្នាមួយគាត់សិន ហ្នឹងហើយ ចាំយើងជួបជុំគ្នា ហ្នឹងហើយ ចា ចង់អញ្ចឹងក៏បានខ្ញុំអត់ថាអីទេ យើង ចង់ថាប្រគ្រោះគ្នាត្រូវថាធ្វើម៉េចធ្វើម៉េចនិយាយទៅមនុស្សយើងអាស្រ័យលើយើងនិយាយគ្នា នឹងឯងយើងនិយាយគ្នា តែខ្ញុំគ្រាន់តែប្រាប់ថាឥឡូវខេនឯងសុំខ្ញុំ3ខែចាំ100ថ្ងៃក៏ចាំ100ថ្ងៃបើចង់ឥឡូវទៅហៅមុំមកនិយាយឥឡូវក៏បានតែខេនឯងខេនឯងគិតមើលទៅថាត្រូវធ្វើម៉េចបានធ្វើអញ្ចឹងខ្ញុំតាមក្រោយ អាយើងចឹងយើងត្រូវតែស៊ូគ្នាហ្នឹង ត្រូវហើយ បើយើងមិនស៊ូគ្នាមិនមិនថាដឹង អឺ មែនអត់ ឥឡូវខ្ញុំហើយខ្ញុំយកលុយមកបង់ហ្នឹងខ្ញុំខ្ចីគាត់500ដុល្លារទៀតទៅសួរខ្លួនឯងកាលលោកខ្ញុំដើរទៅខ្ញុំនិយាយគ្នាអីទៅសួរខ្លួនឯង បី ទៅ តែនិយាយយ៉ាងណាក៏និយាយទៅ អឺ ព្រោះបើនិយាយវែងឆ្ងាយតទៅណាទៀតបើគេនិយាយចឹងហើយគឺចាប់ត្រឹមហ្នឹង ទេខ្ញុំខ្លាចខេនឯងមិនជឿខ្ញុំ អូយអំ តែខ្ញុំខ្ចីគាត់500យកមកប្រគប់លុយហ្នឹងទៀតឯងបើខ្ញុំមិនប្រគប់មិនគាត់អ្នកធានាឈ្មោះខ្ញុំគេមិនមែនទៅរករឿងអាងាណាគេមករករឿងខ្ញុំនេះសាកខ្ញុំអត់បងមើលនេះអាម៉ាប់ថ្មីថ្មីប្រហែលថ្ងៃមុននេះធានាលុយយនឿននេះធានាគេមកស្ដីឲ្យកំពុងធ្វើផ្ទះនេះឆ្លោះគ្នាបែកម៉ាំអារឿងអ្នកធានាហើយនិងអ្នកយោហ្នឹងឯងប្លង់ប្លង់យនឿនអាម៉ាប់អ្នកធានា គេមកស្ដីឲ្យអាម៉ាប់បែកផ្សែងថ្ងៃមុនណា3ថ្ងៃមុននេះហើយបើសិនតែខ្ញុំមិនបងលុយនឹងមើលបំគេមកដល់នឹងឈឹបឈឹបអត់បងតែមួយខែគឺមកដល់យីនឿនអត់បងមួយខែ100ដុល្លារជាងអត់បងគេមករករឿងអាម៉ាប់ឯងអ្នកតានី លុយហ្នឹងអ្នកណាអ្នកយក យីនឿនអ្នកយកដាក់ប្លង់គាត់តែឈ្មោះអាម៉ាប់អ្នកតានីហ្នឹងគេគ្រាន់តែតានីផងហើយខ្ញុំនេះចេញមុខយកនេះ វាលឿនណាស់អំពៅ យីនឿនពុនតសុន អូអត់ស្គាល់គេទេខ្ញុំអត់ស្គាល់គេនឹងឈ្មោះអីទេ អាម៉ាប់ខឹងច្រឡោតតោតតងរកវាយគ្នាមួយបុគ្គលិកធនាគារទៀតហ្នឹងហ្នឹង